កូនទីនោះមានចៅទីណាក៏មានសៅម៉ែទីនោះមានសេមួនអោប្រាប់ម៉ែបងយ៉ាងណាទៅមហាសាយោថ្ងៃណាអត់ទៅជាសប្បាយក្នុងហារតីកត់នាំប្រក្លាយតែអ៊ីតក៏ឲ្យបានមុនដប់ណាបងមិនអីទេអូនបងមិនហ៊ានហូបកាយទេខ្លាចវាស្លាក់ចៅបើសិនតែអូនឃ្លានអូននាំម៉ែឲ្យអូនមកពូជទៅស៊ីចុះចូលឡើង